បាទឈប់បងប្អូនឈប់ប្រហែលអូរំលងខ្ញុំមកអឺបរិយាយពីឱសថកទួតព្រៃមួយយ៉ាងយ៉ាងនេះណាមានអត្ថប្រយោជន៍បងប្អូនផ្លែកទួតព្រៃគឺមានអត្ថប្រយោជន៍ច្រើនមនុស្សដែលគេងអឺមិនសូវលក់ហើយទទួលទានអាហារបានតិចមិនសូវមានចំណង់អាហារណាបងប្អូនបងប្អូនសាកយកផ្លែកន្ទួតព្រៃនេះ ទៅត្រាំជាមួយទឹកឃ្មុំទឹកឃ្មុំ1លីត្រផ្លែកន្ទួតព្រៃ3គីឡូទៅ4គីឡូបងប្អូនបងប្អូនត្រាំវាទុករយៈពេល1ខែហើយចាំយកទឹកកន្ទួតព្រៃជាមួយទឹកឃ្មុំហ្នឹងយកមកទទួលទានដាក់មួយស្លាបព្រាបាយយើងហ្នឹងហើយទឹកក្តៅអ៊ុនៗមួយកែវទៅបងប្អូនទទួលទានពេលថ្ងៃកុំទទួលទានពេលព្រឹកពេលថ្ងៃមួយកែវមួយកែវទៅមួយថ្ងៃមួយកែវបានហើយ បងប្អូនទទួលទានបានតែ2 3ថ្ងៃហ្នឹងបងប្អូនមានអារម្មណ៍ថាឃ្លានហូបអាហារគឺហូបអាហារមិនចេះឆ្អែតហើយឃ្លានរហូតហូបអីក៏បានដែរហើយសម្រាប់ក៏បានលក់ស្រួលគឺមានអត្ថប្រយោជន៍សំខាន់ណាបងបងប្អូនបងប្អូនធ្វើតាមខ្ញុំមើលបងបងប្អូនមិនសូវមានចំណង់អាហារបងប្អូនសាកធ្វើតាមខ្ញុំឬក៏បងប្អូនមិនមានទឹកឃ្មុំទេចាំបាច់ បងប្អូនចង់លឿនចង់ងាយងាយដំកទួតព្រៃនឹងចំនួន3ផ្លែ4ផ្លែទៅដំដំវាដាក់ត្រាំជាមួយទឹកក្តៅអឺអ៊ុនអ៊ុនអញ្ចឹងទៅឬក៏ទឹកក្តៅខ្លាំងក៏បានបងប្អូនយកទឹកឃ្មុំមួយស្លាបព្រាកាហ្វេមកកូរលាយជាមួយទៅហើយទទួលទានអញ្ចឹងក៏បានបងប្អូនក៏មានប្រសិទ្ធភាពដូចគ្នាបាទអរគុណបងប្អូនជំរាបលា។